យាយុខ្លីគេហៅថាស្លាប់ដោយអស់បុណ្យណាអាយុខ្លីដែរប៉ុន្តែអាយុគេគឺរស់តែប៉ុណ្ណឹងអស់ហើយតែអស់ប៉ុណ្ណឹងត្រូវតែស្លាប់ម្ដងបើចង់កើតទៅនឹងទៀតតើកើតម្ដងទៀតនឹងអាយុទឹកហើយបើនិយាយអំពីអធិបតីទឹកភាពជាធំហ្មងបើថាប្អិនអញ្ចឹងកើតឡើងមកប្អិនហ្មងអត់មាននរណាទៅបោះឆ្នោតឲ្យទៅធ្វើប្អិនដូចថាប្រមោទទេវតាទៅបោះឆ្នោតធ្វើប្អិនអត់ទេបើថាស្ដេចទេវតា4ដោយស្ដេចថត្តរតបុរលកៈបុរុបខៈកវេរៈអញ្ចឹងគឺកើតឡើងអញ្ចឹងគឺអត់មាននរណាមួយទៅបោះឆ្នោតឲ្យទេអញ្ចឹងបានន័យថារបស់ណាដែលជាទឹមគឺវាសុក្រិតហ្មងអត់ចេះស៊ីសនុកសោកប៉ាន់ឲ្យបានមកដោយសារស្អីអត់ទេគឺបានមកដោយសារកម្លាំងបនទៅដល់កើតឡើងធ្វើអញ្ចឹងមកគឺហៅអីគេហើយបើយុសបរិវារវិញនិយាយអំពីបរិវារទេវតាខ្លះកើតឡើងមកក៏ព្រាម្នាក់ឯងគ្មានញាតិទេខ្លះមានបរិវារ500ខ្លះ1000ខ្លះ2000ហើយខ្លះមានអំណាចធំជាងគេមានអំណាចមានពលឺខ្លាំងជាងគេតាមរឿងរបស់ខ្លួនបនរបស់ខ្លួនតតែទាំងអស់នឹងហៅថាបើនិយាយពីសេចក្តីសុខទៅទេវតាអត់ចេះឈឺទេអត់ចេះឈឺចាប់ឈឺក្បាលវិលមុខចុកពោះអីមានគ្រូនស្លាក់មានកន្លែងមន្ទីរពេទ្យសម្រាប់ព្យាបាលរោគអត់ទេអត់សោះទេវតាហ្នឹងគឺលោកបានបញ្ជាក់ថានៅពេលដែលគេរស់នៅចាប់ពីកើតមកប្រហែលស្ត្រីអាយុ16ឆ្នាំនៅអញ្ចឹងរហូតដល់អស់អាយុដល់ពេលអស់អាយុចាស់តែម្ដងឈឺតែម្ដងស្លាប់តែម្ដងមកទៅព្រមគ្នាហ្មងនឹងនេះចង់បញ្ជាក់អំពីសម្បត្តិ10ហ្នឹងនៅក្នុងទេវតា6ជាន់ហ្នឹងហ្នឹងហើយចឹងបានន័យថាសេចក្តីសុខរបស់គេជានិរន្តរកាលប៉ុន្តែមកអំពីអីបានជាព្រះជាម្ចាស់ថាកុំឲ្យវាសនាឋានសួគ៌ថាមកពីនៅស្លាប់បើសិនជាកើតទេវតាមិនចេះស្លាប់មានណាទៅនិព្វានទេព្រោះនឹងវាសុខរហើយវាទៅនៅនោះហើយប៉ុន្តែមកពីទេវតាក៏វាអនិច្ចំទុក្ខអនត្តាដែរអញ្ចឹងវិលដល់បនអស់បនទៅវិលមកកើតជាមនុស្សប៉ុន្តែយើងសួរថាចុះនៅក្នុងលោកនេះតើមានទេវតាមនុស្សដែរឬទេអញ្ចឹងសូមបញ្ជាក់ថាបើនិយាយពីក្នុងលោកនេះព្រះសម្ដែងថាមានទេវតាមនុស្សគេហៅមនុស្សទេវតាតើមនុស្សដូចម្ដេចនឹងយើងត្រូវសម្គាល់អញ្ចឹងទេវតាលោកចែកថា3ឧបបត្តិកទេវាគឺទេវតាដែលឧបដិកើតដោយអាត្មាបានសម្ដែងមកអញ្ចឹងណាដែលកើតឡើងមកធំហ្មងတော့មានទេវតា2ទៀតនៅឋានកណ្ដាលគឺវិសុទ្ធិទេវានិងសមតិទេវាវិសុទ្ធិទេវានឹងគឺសំដៅយកលោកអ្នកដែលមានសិលដ៏បរិសុទ្ធគឺថាលោកអ្នកដែលមានសិលបរិសុទ្ធមានចិត្តបរិសុទ្ធមានបញ្ញាបរិសុទ្ធអញ្ចឹងហៅសទ្ធិទេវាមកគាត់ថាអ្នកសិល5អ្នកសិល8អ្នកសិល10ភិក្ខុសាមណេរហ្នឹងសុទ្ធតែជាទេវតាហើយមកអំពីឲ្យថាមកអំពីគេមានសិលគេនោះណាសិលនឹងឯងសម្រាប់ធ្វើមនុស្សឲ្យคล้ายទៅជាទេវតាបើសិនជាសិល5ទៅទេវតាថ្នាក់ទាបជាងសិល8ទេវតាថ្នាក់ខ្ពស់សិល10ខ្ពស់ជាងសិល8ដល់ទៅលោកសង្ឃគឺមានសាមណេរបន្ទាប់ពីភិក្ខុកពូលលើគេអញ្ចឹងប៉ុន្តែលោកចង់បញ្ជាក់ថាទេវតាហ្នឹងគឺសំដៅយកលោកអ្នកដែលមានគុណធម៌ទេមិនមែននាំគ្នាគ្រាន់តែថាអញកាន់សិលដែរអញបួសដែរអត់ទេគឺសំដៅយកលោកអ្នកដែលទ្រទ្រង់នៅត្រៃសក្ខានោះបើសម័យព្រះវិញគឺព្រះពុទ្ធជាម្ចាស់នឹងឯងជាទេវតាធំជាទេវតាធំជាងគេនៃទេវតាទាំងឡាយហើយសាវកដូចជាប្រមុខកលៀនសរិបុត្រជាទេវតាធំបន្ទាប់ពីព្រះមកហើយអសេទេមហាសាវក80អង្គឬក៏សាវក60អង្គនិងសាវកដទៃទីច្រើនម៉ឺនអង្គដែលសុទ្ធតែជាប្រារហន្តលោកគ្មានកលេសតណ្ហាអីទេគឺថាលោកនឹងជាទេវតាមួយសម្រាប់នៅក្នុងមនុស្សលោកយ៉ាងនេះហើយលោកជាទេវតាមើលលោកសោយសម្បត្តិទឹកចពោស្បង់មិនបាច់ទៅធ្វើស្រែទេគឺវាឧបដិកើតឡើងដោយសារពុទ្ធបរិស័ទធ្វើប្រគិនថ្វាយកត់វិហារសាលាគឺពុទ្ធបរិស័ទកសាងថ្វាយចង្ហាន់បណ្ឌបាតពុទ្ធបរិស័ទដាំប្រគិនដាំថ្វាយហើយព្រះសិជាដូចគ្នាអញ្ចឹងបានន័យថាព្រះសម្ដែងធម្មនេះភិក្ខុទាំងឡាយអ្នកទាំងឡាយមានការរស់នៅហាក់ដូចជាទេវតាឋានតាវតੰមានជីវិតរស់នៅគឺថាងាកទៅចពោស្បង់ក៏ស្រាបងាកទៅចង្ហាន់បណ្ឌបាតក៏ស្រាបងាកទៅកត់វិហារសាលាក៏ស្រាបងាកទៅចង្ហាន់បណ្ឌបាតងាកទៅសេនាសនៈងាកទៅព្រះសិជាគឺស្រាប់ទាំងអស់នឹងឯងដូចជាទេវតាឈ្មោះឋានតាវតੰដែរនឹងមួយទៅទេវតាមួយទៀតគេហៅសមតិទេវាស
សមតិទីវានឹងគឺដែលនិយាយចំឲ្យធំមែនទែនស្ដាច់ផែនដីហ្នឹងអញ្ចឹងបានយើងច្រើនប្រើជាមួយស្ដាច់ថាសមតិទីវៈបពិតប្រសមតិទីវៈដ៏ចម្រើនណាអញ្ចឹងបានន័យថាទេវតាហ្នឹងស្ដាច់លោកចូលត្រង់ទស្សពិតវិជ្ជាធម៌លោកមានគុណធម៌គ្រប់គ្រាន់ណាអញ្ចឹងនឹងคล้ายទៅជាទេវតាដ៏ធំមួយក្នុងប្រទេសសម្រាប់ជាសក្ការៈបូជារបស់មនុស្សម្នាក្នុងប្រទេសនេះនឹងទេវតាហ្នឹងណាហើយបើសិនជាបុគ្គលណាមួយមានជីវិតរស់នៅមានសីលាតិគុណមានធម៌5នឹងក្រៅពីស្ដាច់គឺមានសទ្ធាមានសីលៈមានសត្តៈមានចក្ខៈនិងបញ្ញានឹងលើមហាជនហើយនឹងក៏មនុស្សនឹងទៅជាទេវតាដែរមានសទ្ធាគឺបុគ្គលនឹងជឿទៅលើកម្មហើយនឹងផលជឿទៅលើកម្មរបស់ផងខ្លួនជឿទៅលើកម្មយ៉ាងម៉េចកម្មប្រែថាអំពើល្អហៅកុសលកម្មអំពើអាក្រក់ហៅថាអកុសលកម្មអញ្ចឹងជឿថាអំពើល្អទាំងអស់តែនាំសត្វឲ្យបានសុខហើយអំពើអាក្រក់តែនាំសត្វឲ្យបានទុក្ខនេះការជឿទៅលើកម្មហើយនឹងផលនឹងឯងឈ្មោះថាជាធម៌របស់ទេវតាមួយទី2សីលៈជាបុគ្គលកាន់សិលបើថាសិល5នឹងសិលមិនណាច់បើថាសិលអបោសុទ្ធសិលនឹងក្រិតក្រមអញ្ចឹងហ្មងនឹងគេហៅថាជាធម៌របស់ទេវតាមួយទី2សត្តៈគឺទេវតាទាំងឡាយដែលជាមនុស្សលោកនេះមនុស្សទេវតានេះគេហៅមនុស្សទេវាគឺថាមនុស្សនឹងគឺជាអ្នកគឺថាចូលចិត្តស្ដាប់នៅដំបូន្មានស្ដាប់នៅពធស្ដាប់នៅដោយថាអ្វីដែលគេនិយាយមកមានផលប្រយោជន៍គឺត្រង់ស្ដាប់យកចិត្តទុកដាក់ហើយមិននិយាយកាត់គេចង្អាងទេគឺដឹងតែគោរពក្នុងការស្ដាប់មកហើយទី4ចក្ខៈគឺបង់មិនជាប់ចម្ពាក់ទេបើមានទ្រព្យសម្បត្តិវិញគឺចក្ខៈក្នុងទីនោះលោកចែកទៅមាន2អមិសចក្ខៈនិងធម្មចក្ខៈអមិសចក្ខៈទ្រព្យសម្បត្តិដែលខ្លួនបានមកដែលខ្លួនធ្វើដែលខ្លួនរកបានមកអំពីបញ្ហាណាក៏ដោយដែលខ្លួនរកបានមកហ្នឹងចេះយករបស់ធ្វើទានសង្ឃៈធម៌ចិញ្ចឹមមេត្តានិងបិតាចិញ្ចឹមជាដូនជាតាចិញ្ចឹមតកោរឿងច្បងចិញ្ចឹមកូនប្រុសនិងកូនស្រីចិញ្ចឹមទេសកលកម្មករចិញ្ចឹមមហាជនចិញ្ចឹមពលរដ្ឋចេះជួយដោះស្រាយបញ្ហានោះទាំងអស់គឺថានឹងជាគេហៅថាធម៌របស់ទេវតាហើយអ្នកធម៌របស់ទេវតាហើយបើយើងនិយាយឲ្យសង្កេតមែនទែនទៅដូចជានរជនដែលគេមានធម៌ល្អមែនទែនគេយកលុយគេដូចថាគេរកស៊ីបានអញ្ចឹងទៅគេយកទៅកសាងផ្លូវថ្នល់កសាងមន្ទីរពេទ្យជីកណ្ដូងជីកស្រះហើយកសាងសាលាអប់រំនិងកសាងដាំដើមឈើឲ្យមានម្លប់រហូតដល់គេធ្វើអំណោយទានដល់ជនអក្រអ្នកកំសត់ទូរគតអត់ឃ្លានគឺចិត្តគេទូលំទូលាយណាស់គឺថាគេដឹងតែអភិបាលរសាមនុស្សលោកហើយគេធ្វើនឹងគេមិនចង់បានកម្រៃអ្វីចេញអំពីអ្នកដែលគេត្រូវបានទទួលផលអំពីយើងទេនឹងគេហៅថាមិសចក្ខៈហើយធម្មចក្ខៈវិញគឺគេផ្ដល់នៅប្រាជ្ញាគេទៅសេសភៅគេធ្វើកពីដីកាឬក៏រមធ្យោបាយដើម្បីអប់រំមនុស្សយ៉ាងម៉េចឲ្យមានសិលធម៌នឹងគេហៅមនុស្សទេវតាហ្នឹងទេវតាក្នុងធម៌នោះហើយទី5បញ្ញានៅនឹងអប់រំចិត្តគេមិនលោភចិត្តគេមិនខឹងចិត្តគេមិនបង្វេងទេគេចេះរក្សាចិត្តគេដោយការទូន្មានចិត្តណាមួយគឺផ្សេងគេទូន្មានបាននៅក្នុងសង្គមមនុស្សគឺថាគេធ្វើយ៉ាងម៉េចបើគេលោភតែរបស់គេកម្លាំងរស់ស៊ីចិញ្ចឹមជីវិតតាមកម្លាំងប្រាជ្ញាកម្លាំងឈាមញារបស់គេហើយបើសិនជាគេខឹងគេអត់មានខឹងទៅជាអកុសលទេគេមានកំណត់ថានឹងធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សជាតិបានសុខបានចម្រើនឲ្យក្រុមគ្រួសារគេបានសុខបានចម្រើនហើយគេអត់មានបង្វេងថាអ្វីជារបស់អញទាំងអស់ដូចថាបើសិនជាទេវតានឹងទៅកាន់ការប្រទេសជាតិវិញកាន់ការប្រទេសដូចជាស្ដេចដូចជាមន្ត្រីឬក៏រដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីគណៈធំវិញគឺថាចិត្តរបស់គេគ្រាន់តែបំពេញតួនាទីគេអត់មានគិតថាមានតែអញក្រៅអំពីអញអត់ណាធ្វើកើតទេអត់ទេគេគិតថាគឺមនុស្សលោកយើងតែស្ថិតនៅក្នុងកម្មផលទាំងអស់ហើយការរសាទឹករសាដីក៏រសាតគ្នាមកដំណាក់កាលនេះកាន់ទៅតវាយើងទៅនោះកាន់តហ្នឹងអត់មានចិត្តបៀតបៀនគ្នាអត់មានចិត្តព្យាបាលគ្នាទេគឺទៅតាមកម្លាំងបុណ្យរៀងខ្លួនទាំងអស់នឹងបញ្ញាណាគេទូមានចិត្តអញ្ចឹងគេធ្វើចិត្តនឹងឲ្យស្ងប់ចិត្តនឹងឲ្យស្លូតត្រង់អញ្ចឹងបើសិនជាក្រៅអំពីស្ដេចដែលត្រូវទ្រង់ទស្សនវិជ្ជាធនរជនណាក៏ដោយ
ទុកជាស្នាក់ដឹកនាំប្រទេសបន្តប្រសិទ្ធស្ដីឬក៏ដូចជាថៅកែឬក៏ដូចជាកហបដីដែលមាននក្រយ៉ាងណាក៏ដោយឲ្យតែមានធម៌ទាំងឡាយ5យ៉ាងព្រះជាម្ចាស់លោកចាត់ថាជាមនុស្សទេវតានឹងទេវតាក្នុងលោកហើយនឹងយើងបើយើងនិយាយភាសានឹងវាហៅសពបរោះណាអញ្ចឹងបានថានេះស្មាចង់បញ្ជាក់ថាបើសិនជាមនុស្សទាំងអស់នេះវាមានធម៌ទេវតាហើយអញ្ចឹងសម្បត្តិទាំងអស់តែកើតឡើងសុទ្ធតែដូចជាទឹកដែរណាដូចជាសម្បត្តិទឹកអញ្ចឹងព្រោះសម្បត្តិនោះកើតឡើងដោយការមិនបៀតបៀនជនដទៃអញ្ចឹងបានមនុស្សលោកចៃមាន5ពួកលោកថានៃមនុស្សមួយគេហៅថាមនុស្សស័កមនុស្សសោមនុស្សសុគូតោមនុស្សដេរឆណោនិងមនុស្សសពេតោមនុស្សសនិរិកោនេះមនុស្សសនិរិកោនឹងបានសម្ដែងមុនហើយគេហៅមនុស្សនរកឥឡូវចូលដល់មនុស្សណាមនុស្សមាន5ពួកកាលណាបើយើងស្គាល់មនុស្ស5ពួកបានយើងស្គាល់មនុស្សទេវតាបានតើមនុស្សទាំង5ពួកនោះគេហៅមនុស្សស្អីខ្លះមនុស្សស័កមនុស្សសោមនុស្សភូតោមនុស្សសទេវោមនុស្សដេរឆាណោមនុស្សសពេតោនិងមនុស្សសនិរិកោអញ្ចឹងសូមបញ្ជាក់អំពីមនុស្ស3ពួកមនុស្សដេរឆាណោមនុស្សសពេតោមនុស្សសនិរិកោមនុស្សណាដែលប្រព្រឹត្តនៅអំពើបាបកម្មមានសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសនឹងកាមពុទ្ធកុហកតបទឹកស្វឹងហើយមានទោសជាប់ពន្ធនាគារនៅក្នុងគុកក្នុងតបៈគេធ្វើទរណកម្មមនុស្សនេះគេហៅមនុស្សនរកមនុស្សសនិរិកោមនុស្សមានកិរិយារស់នៅហាក់ដូចជាសត្វនរកហ្នឹងទៅមនុស្សមួយទៀតគេហៅថាមនុស្សសពេតោប្រេតមកមនុស្សប្រេតហ្នឹងគឺមនុស្សនេះមានការរស់នៅហាក់ដូចជាសត្វប្រេតសួរថាសត្វប្រេតហ្នឹងរស់នៅបែបម៉េចបានយើងដឹងថាមនុស្សហ្នឹងដូចជាប្រេតនោះសត្វប្រេតគឺជាសត្វហ្នឹងមានរូបអាក្រក់គួរឲ្យស្បើមហើយគួរឲ្យខ្លាចណាត្រូវស្រាតត្រូវសក់កន្ទ្រីងខ្មៅរោលដល់ផ្សែងភ្លើងហ្មងឲ្យស្គមកំប្រឹងរីងរៃហ្មងហើយដេកចាំតាស៊ីរបស់គេឲ្យទេបើថាគេធ្វើបន់គេជូនសម្លៀកបំពាក់បាយទឹកនំចំណែកធ្វើបន់ប្រគិនលងទៅប្រេតនឹងបានទទួលការហូបចុកទៅបើអត់ទេអញ្ចឹងយ៉ាងណាមិញមនុស្សនេះមនុស្សដែលរស់នៅដូចជាសត្វប្រេតហ្នឹងមនុស្សនឹងគ្មានការងារទេមនុស្សនេះគ្មានសិលធម៌ក្នុងខ្លួនមានរូបអាក្រក់មានឆ្អឹងអាក្រក់មុខមាត់អាក្រក់ហើយដើរសុំទានគេណាសុំបាយក្តាំងសុំបាយកកសុំលុយមកកាក់មួយសេនបើសិនជាយើងឲ្យចឹងទៅនាំនៅដណ្ដើមពាត់គ្នាចិត្តទៅបើសិនជាយើងមិនឲ្យទេខឹងយើងថែមទៅទៀតកញ្ញោយើងថែមទៅទៀតឲ្យក្តៅក្រហល់កាយើងហើយក៏មិនចេះដឹងគុណជនណាដែលគេឲ្យខ្លួនដែរមនុស្សរស់នៅបែបនេះគេហៅមនុស្សរស់នៅហាក់ដូចជាសត្វប្រេតនឹងយើងឃើញហើយនៅក្នុងបច្ចុប្បន្នមានសពហើយនៅតាមប្រទេសណាក៏សឹងតែមានដែរមនុស្សមួយទៀតគេហៅថាមនុស្សស័កដេរឆានណោមនុស្សដេរឆានហ្នឹងគឺយើងមើលតែឆ្កែឆ្មាគោក្របីយ៉ាងម៉េចគឺពួកសត្វនេះគ្មានចេះដឹងគុណណាទេណាអត់មានដឹងគុណណាទេមិនដឹងបើយើងនិយាយពីឆ្កែវិញគ្មានដឹងណាត្រូវជាប្តីណាត្រូវជាប្រពន្ធណាត្រូវជាកូនហ្នឹងគឺចេះទៅទាំងអស់ហើយបានមកអញ្ចឹងប្រខាប់បច្ចៈប្រខំនេះស៊ីហ្មងអត់ចេះមានចេះស្រឡាញ់នេះទេយ៉ាងណាមិញមើលមនុស្សណាដែលរកស៊ីហត់ឈាមកេងប្រវាញ់ជនដទៃដើម្បីប្រយោជន៍ជីវិតរបស់ខ្លួនឲ្យតែផ្ទះខ្លួនរស់ឯងងាប់ទៅធ្វើម៉េចបើសិនជារកស៊ីជាមួយគ្នាអញ្ចឹងគឺគៀបសង្កត់គេយកមកឲ្យគេនឹងក្រលហាមទៅឲ្យខ្លួនឯងមានម្នាក់ឯងទៅណាក្រុមខ្លួនឯងនេះចេះតែមានទៅគេក្រលហាមទៅគេនឹងយកគេមកធ្វើខ្ញុំខ្លួនហ្មងហើយគ្មានដឹងម៉ែដឹងឪដឹងបងដឹងប្អូនទេប៉ះស្លាប់ហ្មងប៉ះខំប៉ះកញិចដូចជាសត្វកែហើយសត្វឆ្មាហើយបើងាយជនរតីគ្មានដឹងចាស់ដឹងទុំដឹងចាស់ព្រឹទ្ធាចារ្យទេមនុស្សអញ្ចឹងគេហៅថាមនុស្សដេរឆានមានជីវិតរស់នៅដេរឆានមនុស្សសភូតោមនុស្សពិតហ្នឹងគឺគេរកស៊ីតាមកម្លាំងសមាអាជីវគេធ្វើស្រែគេធ្វើចំការគេធ្វើពាណិជ្ជកម្មគេធ្វើឧស្សាហកម្មទៅតាមកម្លាំងសតិប្រាជ្ញារបស់ខ្លួនហ្មងអត់មានកេងប្រវ័ញ្ចជនដទៃទេប៉ុន្តែគេមិនរវល់នឹងសាងកុសលនេះអត់ទេគេរកស៊ីអញ្ចឹងប៉ុន្តែគេមិនរវល់សាងកុសលទេហើយបើមនុស្សទេវតាវិញគឺថាមនុស្សហ្នឹងរកស៊ីតាមកម្លាំងប្រាជ្ញាកម្លាំងស្មារតីហើយមានសង្ឃៈធម៌ដោយស្មាបានសម្ដែងខាងដើមចឹងណាមានសទ្ធាមានសីលៈមានសត្តៈមានចក្ខៈនិងមានបញ្ញាសំខាន់បញ្ញាចង់ជាអប់រំចិត្ត
អប់រំចិត្តដោយវិធីច្រើនយ៉ាងដោយវិធីស្ដាប់ធម៌ឲ្យច្រើនហើយដោយវិធីចម្រើនកម្មដ្ឋានដោយវិធីអានសភៅដោយវិធីពិចារណាឲ្យច្រើនដល់អញ្ចឹងទៅវាទៅជាមនុស្សទេវតាអញ្ចឹងបានន័យថាមនុស្សសភូតដល់ស្លាប់ទៅត្រូវវិលត្រឡប់មកកាន់មនុស្សទេវតាស្លាប់ទៅកើតជាទេវតាហៅឧបបត្តិកទេវាមនុស្សដេរឆានណោស្លាប់ទៅកើតជាសត្វដេរឆានមនុស្សពេទ្យទៅប្រេតមនុស្សនរោទៅនរោអញ្ចឹងបានន័យថាទេវតានៅក្នុងប្រាក់លោកមានទេវតានៅក្នុងឋានមនុស្សក៏មាននរោក្នុងប្រាក់លោកមាននរោនៅឋានមនុស្សលោកក៏មានប្រេតនៅឋានប្រាក់លោកក៏មានប្រេតនៅឋានមនុស្សក៏មានអញ្ចឹងមនុស្សនៅជាមនុស្សនៅគ្រប់មនុស្សមាននៅក្នុងលោកនេះមានរហូតអញ្ចឹងបានថានេះជាសំណួរដែលអាត្មាបានបកស្រាយអំពីរឿងឋានសួគ៌ឥឡូវអាត្មាចង់និយាយអំពីថាដោយកំណត់អាត្មាផ្ទាល់ណាជាអបអាត្មាផ្ទាល់ថាបើសិនជាមនុស្សយើងទាំងអស់គ្នាជាអ្នកស្រឡាញ់នៅសុខសន្តិភាពសម្រាប់ខ្លួនឈ្មោះឋាននឹងបានផ្ដល់នូវសុខសន្តិភាពដល់សង្គមមានពីរសង្គមតូចនិងសង្គមធំសង្គមតូចគឺក្នុងគ្រួសាររបស់ខ្លួនគឺមានប្តីមានប្រពន្ធមានកូនស្រុសកូនស្រីមានចៅចៅប្រុសចៅស្រីមានឪពុកមានម្ដាយមានជីដូនជីតានឹងគេហៅសង្គមតូចសង្គមធំគឺសង្គមជាតិមនុស្សជាតិមិនថាតែអ្នកដែលមានជាតិដូចគ្នាទេសូម្បីជាតិដទៃដែលយើងបញ្ញត្តិហៅថាមានមនុស្សនេះមានជាតិខ្មែរមានជាតិនៃថៃមានជាតិឡាវមានជាតិជាវៀតណាមនិងមានជាតិដទៃទៀតនៅក្នុងពិភពលោកឈ្មោះថានៅពេលណាដែលយើងបានធ្វើសេចក្តីល្អតែម្នាក់ឯងឈ្មោះថាយើងបានផ្ដល់នូវសេចក្តីសុខដល់សង្គមជាតិនិងសង្គមតូចក្នុងគ្រួសារឥឡូវសេចក្តីសុខយ៉ាងម៉េចថាបើសិនជាខ្លួនយើងម្នាក់ឯងយើងទទួលស្គាល់ថាខ្លួនយើងជាមនុស្សអញ្ចឹងយើងត្រូវសិក្សាធម៌របស់មនុស្សអញ្ចឹងធម៌របស់មនុស្សមានប្រមាណគឺមនុស្សធម៌របស់មនុស្សមាន5មានតែ5ទេធម៌របស់មនុស្សគឺមនុស្សនេះមិនបៀតបៀនសត្វមិនបៀតបៀនជនដទៃមនុស្សនេះរកស៊ីតាមកម្លាំងអាជីវៈមិនប្រព្រឹត្តធ្វើចោរកម្មមនុស្សនេះគឺបើមានប្រពន្ធហើយគឺមិនទៅស្វែងរកស្ត្រីដទៃទៀតទេហើយបើមានប្តីហើយក៏មិនស្វែងរកបរិសុទ្ធដទៃទៀតដែរនឹងគេហៅមនុស្សពិតហើយហ្នឹងហើយទី4គឺមនុស្សហ្នឹងគឺនិយាយសច្ចធម៌ពុទ្ធថាធ្វើមិននិយាយមិនធ្វើចឹងមកហើយទី5មិនផឹកទឹកសបឹកកាលណាបើសិនជាណាមានធម៌5ហ្នឹងដូចហៅមនុស្សហ្នឹងដែលប្រពុតលោកពោលថាជាមនុស្សធម៌វាថាមនុស្សធម៌ហ្នឹងគឺជាធម៌របស់មនុស្សហើយជាអីទៀតគេហៅថាជាសិលធម៌របស់សង្គមនេះនឹងជាធម៌គឺជាកិរិយារស់នៅដល់ប្រព្រឹត្តទៅស្មើរបស់សង្គមអញ្ចឹងបើសិនបើហើយលោកពោលថានេះជាគរុធម៌ជាធម៌ដែលមនុស្សត្រូវសិក្សាគោរពមនុស្សណាដែលអាចត្រឡប់មកកើតជាមនុស្សវិញបានតើមនុស្សនឹងមានសិលធម៌មានមនុស្សធម៌នៅក្នុងខ្លួននេះអញ្ចឹងបើសិនជាខ្លួនយើងម្នាក់កាន់សិល5ម្នាក់ទៀតកាន់សិល5ម្នាក់ទៀតកាន់សិល5អញ្ចឹងក្នុងគ្រួសារមួយកាលណាបើចេះស្គាល់ថាអញជាមនុស្សចង់បានសុខគេក៏ចង់បានសុខហើយមានសិលធម៌ប៉ុណ្ណឹងឈ្មោះថាក្នុងគ្រួសារមួយបានសុខសន្តិភាពហើយចុះបើសិនជាគ្រួសារគ្រប់គ្រួសារទៅក្នុងភូមិមួយក្នុងឃុំមួយក្នុងខេត្តមួយក្នុងប្រទេសមួយអញ្ចឹងនៅក្នុងពិភពលោកយើងគេហៅមនុស្សជាតិសង្គមជាតិនឹងត្រូវបានសុខសន្តិភាពទាំងអស់គ្នាណាអញ្ចឹងគ្មានសង្គ្រាមទេហើយក៏เป็นអំពើហិង្សាដែរហើយក៏គ្មានរោគណាដែលកើតឡើងមកជាបល័យពុទ្ធសាសនាសម្រាប់ជីវិតមនុស្សទេនេះជាកំណត់របស់អាត្មាផ្ទាល់គឺអាត្មាយល់ឃើញថារូបមន្តដើម្បីកសាងសង្គមជាតិគឺមនុស្សយើងមិនបាច់ទៅប្រឹងប្រាប់គេទេប្រាប់តែខ្លួនឯងទៅមនុស្សម្នាក់ត្រូវស្គាល់ថាអញជាមនុស្សហើយអញត្រូវសិក្សាធម៌អីខ្លះដើម្បីសាងសន្តិភាពសម្រាប់ខ្លួនឯងកាលណាបើយើងទទួលស្គាល់ខ្លួនឯងជាមនុស្សហើយយើងទទួលស្គាល់គឺក៏ជាមនុស្សដែរយើងកាន់តែសិល5ទៅឈ្មោះថាយើងបានផ្ដល់សេចក្តីសុខដល់សង្គមជាតិទូទៅបាត់អត់ហើយការដែលយើងបានកសាងចឹងហើយយើងកសាងមនុស្សទៀតធ្វើអីទៀតអញ្ចឹងមនុស្សយើងគេហៅប្រព័ន្ធគ្រួសារពាក្យថាសង្គមបានន័យថាទំនាក់ទំនងរបស់មនុស្សរស់នៅជាមួយគ្នាក្នុងគ្រួសារមួយ
ក្នុងភូមិមួយក្នុងស្រុកមួយក្នុងប្រទេសមួយនៅក្នុងពិភពលោកមួយតែងតែមានគេហៅតំណាក់តំណងគ្នាគឺទទួលការអប់រំគ្នាទៅវិញទៅមកនិងការជួយសង្គ្រោះគ្នាទៅវិញទៅមកចឹងបានក្នុងបច្ចុប្បន្នសពថ្ងៃគេបង្កើតអង្គការសិទ្ធិមនុស្សណាគេបង្កើតអង្គការមនុស្សធម៌គេបង្កើតអង្គការក្នុងរដ្ឋាភិបាលរដ្ឋាភិបាលសទៅតាមផ្លូវហ្នឹងហើយប៉ុន្តែកុំឲ្យភ្លេចថាធម៌ដែលសំខាន់ជាងគេគឺសិល5ណាសិល5នេះជាយោបល់ស្មារតីផ្ទាល់បើមានសិល5ហើយបានស្រុកហើយបានប្រពុតលពោថាសីលេនសុខតង្យន្តិសីលេនពុគសម្បទាសីលេនបតង្យន្តិតស្មាសីលំសពយេសត្វទាំងឡាយបានទៅកើតជាមនុស្សនិងទេវតាក៏ដោយសារសិលសត្វទាំងឡាយបានភោគសម្បត្តិគឺដោយសារសិលលើចង់បញ្ជាក់មិញបញ្ជាក់ថាសត្វទាំងឡាយបានកើតជាមនុស្សទេវតាដោយសារសិលយល់ហើយនេះសត្វទាំងឡាយបរិបូរដោយភោគសម្បត្តិក៏ដោយសារសិលដែរអញ្ចឹងនៅក្នុងប្រទេសមួយវាមានផ្នែកច្រើនណាស់ប្រព័ន្ធផ្លូវថ្នល់មន្ទីរពេទ្យកុដិវិហារសាលាអគារធំព្រៃឈើសត្វធាតុសត្វជា4សត្វពាហនៈអញ្ចឹងបើសិនជាមនុស្សទាំងអស់កាន់សិល5ហើយអញ្ចឹងភោគសម្បត្តិនៅក្នុងប្រទេសមិនវិនិច្ឆ័យទេវាគ្មានជនណាទៅសម្លាប់សត្វក្នុងព្រៃគ្មានជនណាទៅបំផ្លាញសត្វក្នុងទឹកហើយគ្មានជនណាទៅលួចកាប់ព្រៃឈើទេអញ្ចឹងគឺមនុស្សទាំងអស់ត្រូវតែយកបរិបូរដោយភោគសម្បត្តិទាំងហ្មងណាអញ្ចឹងនគរនឹងរុងរឿងនគរនឹងប្រសើរអញ្ចឹងសូមមានសេចក្តីដំណើររឿងមួយដើម្បីយកមកឆ្លុះបញ្ចាំងអំពីរឿងបច្ចុប្បន្នផ្ទាល់តែម្ដងការព្រះជាម្ចាស់នៃយើងលោកបានកើតជាស្ដេចគ្រុគេហៅប្របាទគ្រុរាជលោកសោយរាជនៅក្នុងដែនគ្រុហើយនៅក្នុងនគរនោះគឺមានស្ដេចនឹងឯងជាប្រធានហើយសហការីរបស់លោកជាសេនាធិការដែលព័ទ្ធជំនាញនៃធ្វើការជាមួយព្រះអង្គដឹកនាំប្រទេសដែរក៏ជាអ្នកកាន់សិលដែរហើយសិលធម៌នេះគឺសិល5នឹងតែម្ដងហើយដល់ពេលស្ដេចហើយនឹងសេនាធិការដែលព័ទ្ធជំនាញស្ដេចបរិបូរទៅដោយសិល5អញ្ចឹងទៅសួរថាយ៉ាងម៉េចទៅប្រទេសជាតិព្រះសម្ដែងថានៅក្នុងសម័យណាដែលព្រះរាជាដែលថ្នាក់ដឹកនាំទាំងឡាយមានសិលធម៌នៅក្នុងសម័យនោះធម្មជាតិនឹងប្រែប្រួលខុសធម្មតាមិនប្រព្រឹត្តទៅតាមសេចក្តីវិន័យទេបើប្រទេសនោះមិនមានភ្លៀងត្រឡប់ជាមានភ្លៀងវិញប្រទេសនោះកើតទូរភពទៅជាមានបាយមានទឹកនំចំណីវិញប្រទេសនោះហួតហែងបែរជាមានជាតិសើមរុក្ខជាតិដែលអត់មានផ្លែបែរជាបញ្ចេញផ្លែម្ល៉េះហើយទាំងកសិកម្មទាំងឧស្សាហកម្មការងារអ្វីៗដែលជាឧបករណ៍សម្រាប់ចិញ្ចឹមរបស់មនុស្សនៅដែនគរុក៏ទៅជាសម្បូររុងរឿងដោយឡែកមាននគរមួយគេហៅដែនកលិង្គរាជនៅជាប់នៅក្បែរដែនគរុដែរនគរនោះគឺកើតទូរភពអត់បាយកាហាយទឹកហើយគឺស្រែមិនបានងាប់ឆ្អឹងសពេញនគរភ្លៀងមិនធាក់ម្ល៉េះហើយនៅក្នុងសម័យនោះប្រជាពលរដ្ឋទាំងឡាយដែលនៅជិតខាងប្រទេសដែនគរុក៏កើតទុកមិនសុខចិត្តនិយាយគ្នាកើតអង្គប្រជុំថាមនាលម្នាក់ទាំងឡាយយើងឆ្ងល់ដែរណោះប្រទេសមាន2ដែនគរុហើយនឹងកលិង្គរាជនគរព្រាហ្មណ៍នៅខាងទិសហេតុអីបានជាអត់បាយកាហាយទឹកងាប់ឆ្អឹងសរឹកទឹកភ្លៀងធ្លាក់បានចំណែកនៅក្នុងដែនគរុហេតុអីបានគេសម្បូរស្រូវឃើញជាតិផ្លែផ្កាគ្រប់បែបយ៉ាងទាំងអស់ដែនដីគេក៏ត្រជាក់ដែនដីយើងក៏ក្តៅបើតាមខ្ញុំយល់ថាមកអំពីថ្នាក់ដឹកនាំប្រទេសគឺមហាក្សត្ររបស់យើងអត់មានសិលទេអញ្ចឹងយើងគួរតែនាំគ្នាលើគ្នាទាំងអស់គ្នាទៅនិយាយលំអង្វរកដល់ប្រជាជាតិរបស់យើងឲ្យពិចារណាអំពីបញ្ហានេះដល់អញ្ចឹងទៅប្រជាពលរដ្ឋទាំងអស់ក៏នាំគ្នាមកតាមអាណាខេត្តគឺទៅដល់គឺថាទៅថ្វាយបង្គំព្រះសាស្តាដែលទៅថ្វាយបង្គំស្ដេចរបស់ខ្លួនណាហើយទូលថាបបិទ្ធប្រសមត្ថទេពដ៏ចម្រើនមានព្រះអង្គជាអេសូជាទេវតាធំនៅក្នុងនគរនេះព្រះអង្គពិចារណាមើលទៅស្រុកទេយើងអត់បាយអត់ទឹកហើយជំងឺអសន្នរោគកើតពេញនគរងាប់ឆ្អឹងសទាំងអស់តើព្រះអង្គមិនបានពិចារណាដែរទេហេតុអីបាននគរដែនគរុគេនៅក្បែរគេមានស្អីគេបានគេសម្បូរស៊ីម្លេះហើយគេធ្វើស្រូវក៏បានធ្វើចំការក៏បានហើយដល់ពេលអញ្ចឹងទៅក៏និយាយអំពីស្ដេចថាឥឡូវមនាអ្នកទាំងឡាយចូលអ្នកទាំងឡាយថយសិនទៅកុំអាតតររឿងខ្ញុំអីចាំខ្ញុំគិតមើល7ថ្ងៃសិនចាដល់គាត់គិត7ថ្ងៃគាត់គិតមិនចេញមិនដឹងធ្វើម៉េចអញ្ចឹងទៅក៏ឲ្យពួកបរោហិតហៅព្រាហ្មណ៍បរោហិតនាំគ្នាទៅជំនុំគ្នាទៅពិចារណាថាយើងពិចារណាទៅមិនឃើញមានស្អីទេគឺនៅក្នុងដែនគរុនោះឃើញថា
មានដំរីមួយគេហៅដំរីញ៉ាំងពុលនៅពេលណាស្ដេចនឹងធ្វើដំណើរទៅកាន់ដែនណាទៅកាន់ខេត្តណាអញ្ចឹងទៅជាដំរីទៅភ្លៀងធ្លាក់អញ្ចឹងតំណងប្រហែលជាដំរីនឹងឯងធ្វើឲ្យភ្លៀងធ្លាក់បើអញ្ចឹងយើងគិតទៅសុំដំរីព្រោះស្ដេចនឹងច្រឡព្រោះស្ដេចនឹងតួអង្គពោធិសត្វទៀតហើយដល់ពេលអញ្ចឹងទៅក៏នាំគ្នាខ្លាយខ្លួនធ្វើជាយាចក់យកផេះយកអីមកលាបកាយព្រោះព្រាននឹងវាតកូលខ្ពស់ដល់ធ្វើសុំទានគេអញ្ចឹងក៏លាបផេះដល់ឃើញស្ដេចនឹងយាងទៅដល់ក៏ស្វែងគុំបបិទ្ធមហាទេពដល់ចម្រើនទូបង្គំទាំងអស់គ្នាមកទាំង8រយៈដើម្បីមកសុំដំរីញ៉ាំងពុលព្រោះនគរទូ5គុំគ្មានបាយគ្មានទឹកទេនគរព្រះអង្គមានបាយមានទឹកដោយសារដំរីនេះហើយបើចឹងសូមព្រះអង្គមេត្តាឲ្យទីដំរីយកទៅដើម្បីឲ្យនគរដែនកលឹងរៀននោះមានមហោមាហូបចុកផងហើយដល់អញ្ចឹងស្ដេចលោកមានលកិតអីនោះលោកថាបើយកទៅចោះវាលើទីយ៉ាងជួយទឹកកទីទៅឲ្យព្រាមយកដំរីទៅដំរីនេះបត់ទៅដល់នគរហើយក៏នៅតែមិនភ្លៀងដដែលនៅតែអត់ក៏ជំនុំនាមក្នុងទៀតថាបើអញ្ចឹងមិនមែនភ្លៀងដោយសារដំរីទេហើយភ្លៀងនេះក៏មិនមែនដោយសារការបន់ស្រន់ដែរព្រោះបន់ស្រន់យើងឆ្អែតដែរអំបកក៏យើងឆ្អែតដែរអញ្ចឹងដោយសារមានសកម្មភាពឬអំពើណាមួយដែលស្ដេចកលុករុរាជនឹងធ្វើឲ្យបើអញ្ចឹងយើងនាំនេះទៅចម្លងធម៌សន្តិភាពរបស់គេហើយដល់ពេលធ្វើដំណើរទៅសួរស្ដេចថាខ្ញុំនឹងនេះអត់មានធ្វើអីផងគ្រាន់តែកាន់សិក្ខាបទ5នគរខ្ញុំទី1មិនបៀតបៀនមនុស្សមិនសម្លាប់សត្វមិនដាច់ផ្ដាល់ជីវិតគ្មានឃាតករគ្មានឃាតកម្មទេទី2នគរខ្ញុំអត់ធ្វើចោរកម្មទេទី3នគរខ្ញុំគ្មានស្រីពេស្យាផ្កាមាសទេមនុស្សមានចិត្តស្មោះត្រង់នឹងគ្នាណាហើយទី4នគរខ្ញុំជាមនុស្សអ្នកនិយាយពិតនិយាយមែនបងឲ្យស្រាមផឹកហើយខ្ញុំក្តីសេនាធិការពុទ្ធជាមួយក្នុងក្តីសុទ្ធតែជាអ្នកកាន់ធម៌នឹងទាំងអស់គ្នាអូបើនិយាយអញ្ចឹងធម៌នឹងឯងគ្មានធម៌ណាទេព្រះអង្គហើយបើអញ្ចឹងសុំចម្លងមកប៉ុន្តែខ្ញុំយល់ថាខ្ញុំមិនហ៊ានធានាថាធម៌ខ្ញុំនឹងប្រកាសវិជាថាល្អទេប៉ុន្តែបើសិនអ្នកច្រឡងក៏ច្រឡងទៅចុះគេក៏ច្រឡងទៅយកផ្ទាំងសិលាដែលធ្វើអំពីមាសយកមកចាទៅបាណាទេបាតាវីរមនីសខាបទាំងសមាទិយាមិអតនីទាននីវីរមនីសខាបទាំងសមាទិយាមិកាមេសមច្ឆាចារាវីរមនីសខាបទាំងសមាទិយាមិមុសាវាទាវីរមនីសខាបទាំងសមាទិយាមិសរាមវិរិយមជ្ជមតដ្ឋានាវីរមនីសខាបទាំងសមាទិយាមិទី1បាណានឹងមិនសម្លាប់ទី2អតនិទានមិនធ្វើចោរកម្មលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសនីកាមមិនមានស្រីពេស្យាមិនមានស្ត្រីច្រើនជាភរិយាទី4មិននិយាយកុហកទី5មិនផឹកទឹកសវឹងគ្រាន់តែចាឲ្យព្រាមយកទៅដល់នគរកលឹងរាជស្ដេចផងក៏លេឃើញថាបើចឹងយើងទាំងអស់គ្នាត្រូវកាន់សិល5ដូចគ្នាទាំងអស់គ្រាន់តែប៉ុណ្ណឹងព្រាមធ្លាក់គិលមកហ្មងភ្លៀងធ្លាក់នឹងធ្លាក់មកច្រើនណារហូតដល់ថ្នាក់ភ្លៀងណែតក្នុងភូមិនាំយកឆ្អឹងនាំយកសាកសពចូលសមុទ្រទាំងអស់នៅក្នុងពេលនោះឯងដែននោះក៏ទៅជានាំនេះកាន់សិលទាំងអស់នេះទៅលែងមានទូទៅគេសបោសវាយបាយទឹកនំចំណៃទៅអញ្ចឹងបានយើងនិយាយថារូបមន្តសន្តិភាពព្រះលោករៀបចំតាំងពីដើមមកហើយជាពិសេសព្រះជាម្ចាស់យើងនេះព្រះសម្មាសម្ពុទ្ធយើងលោកធ្លាប់កើតជាស្ដេចគរុដាច់ដែនគ្រូនឹងលោកបានកសាងរូបមន្តសន្តិភាពយូរលង់ណាស់មកហើយអញ្ចឹងមតិរបស់អាត្មាភាពយល់ឃើញថាដើម្បីស្វែងរកសេចក្តីសុខក្នុងសង្គមគឺកត្តាទី1គឺយើងត្រូវតែនាំគ្នាតាំងសិល5គ្រប់គ្នាទាំងអស់ហើយទី2គឺយើងត្រូវអប់រំចិត្តយើងកុំឲ្យចិត្តស្ទុះកុំឲ្យលោកហួសហេតុពេកហើយកុំឲ្យប៉ះអីអង្គតខឹងឲ្យប្រកាន់ហើយមានអំពើហិង្សាគឺយើងត្រូវចេះទូនមានចិត្តដោយការពិចារណាថាពួកជនដទៃគោគេចង់បានសុខអញក៏ចង់បានសុខដូចគ្នាអញ្ចឹងបុគ្គលមិនគប្បីទៅស្វែងរកសេចក្តីសុខដើម្បីផ្ដល់សេចក្តីទុក្ខដល់ជនដទៃឡើយអញ្ចឹងអ្នកប្រាជ្ញទាំងឡាយលពោលថាអ្នកដែលមិនបានធ្វើនៅអំពើបាបឈ្មោះថានឹងបានបើកនៅសេចក្តីសុខដល់ជនដទៃហើយទានមិញហ្នឹងលោកហៅថានៃអភ័យទានណាអ្នកណាមួយកម្មសិល5នៅនឹងឈ្មោះថាឲ្យអភ័យទានឬឲ្យវិរតិទានចឹងបើសិនជាពុទ្ធសាសនិកទាំងអស់ទូទាំងប្រជាជាតិកម្ពុជាឬបណ្ដាប្រទេសជុំវិញទាំងអស់ដែលស្រឡាញ់សុខសន្តិភាពគួរតែយើងពិចារណាជ្រើសរើសមើលអំពីសន្តិភាពដែលមាននៅក្នុងពុទ្ធសាសនាគឺរូបមន្តគឺសិល5ឯងចឹងអាត្មាសូមជំនឿទៅ